អានិសង្សនៃការកសាងព្រះពុទ្ធរូបមានដូចតទៅ 1. ទទួលបានបុណ្យកុសលពីវិនិតិដែលអ្នកមានបំណងចង់កសាងព្រះពុទ្ធរូបដោយសទ្ធាជ្រះថ្លា 2. ការបរិច្ចាគទ្រព្យដើម្បីកសាងព្រះពុទ្ធរូបចាត់ទុកថាជាទានបារមី 3. វាចាកពីអបាយភូមិក្រោយពេលទទួលមរណភាព 4. ជាបុគ្គលដែលមានរូបសម្បត្តិស្រស់ស្អាតជាទីគោរពស្រឡាញ់ដល់អ្នកផងទាំងពួង 5. គ្រប់ពេលដែលមានមនុស្សមកគោរពសក្ការៈបូជាព្រះពុទ្ធរូបដែលអ្នកបានកសាងនោះផលបុណ្យនឹងកើតមានដល់អ្នកនៅគ្រានោះភ្លាម 6. បុណ្យកុសលនឹងកើតមានឡើងគ្រប់គ្រប់ជាតិព្រមទាំងវាចាកពីភ័យអន្តរាយផ្សេងៗ 7. បង្កើនសេចក្តីរីករាយជ្រះថ្លាដល់អ្នកនឹងអ្នកដតីដែលបានមកគោរពសក្ការៈបូជាព្រះពុទ្ធរូបដែលអ្នកបានសាង 8. ដោយអំណាចបុណ្យនៃការកសាងព្រះពុទ្ធរូបនេះធ្វើឲ្យម្ចាស់កម្មពីរបស់អ្នកបានស្ងប់សុខ 9. បុគ្គលដែលបានកសាងព្រះពុទ្ធរូបពុទ្ធបូជាមហាដេជោគឺបូជាព្រះពុទ្ធនាំឲ្យមានដេជះទាំង5គឺបញ្ញាដេជះធម្មដេជះសលដេជះគុណដេជះនិងបញ្ញាដេជះទាំងបច្ចុប្បន្នជាតិនិងអនាគតជាតិ។